បុរសពីរនាក់ជិមិតសម្លាញ់នឹងគ្នាពួកគេបាននាំគ្នាចូលទៅក្នុងព្រៃដើម្បីរកឃ្មុំនៅក្នុងដំណើររបស់ពួកគេឆ្ពោះទៅកាន់ព្រៃនោះពួកគេមានភាពស្និទ្ធស្នាលព្រមទាំងនិយាយអះអាងអំពីសេចក្តីស្រឡាញ់ដែលមានចំពោះគ្នាទៅវិញទៅមកគេថាគេស្រឡាញ់គ្នាណាគេរាប់អានគ្នាដូចបងប្អូនបង្កើតឬក៏ដូចបងប្អូនធំម្នាក់ម្នាក់បានអះអាងអំពីបេះដូងរបស់ខ្លួនដោយបង្ហាញថាមានចិត្តស្រឡាញ់ភក្តីភាពជួយគ្នា មិនរត់ចោលគ្នាប៉ុន្តែស្រាប់តែពេលនោះមានសត្វខ្លាខ្មុំមួយយ៉ាងធំបានចេញមកចំពោះមុខពួកគេនៅពេលដែលពួកគេឃើញបែបនេះក៏ស្រឡាំងកាំងពួកគេមិនដឹងថាត្រូវធ្វើយ៉ាងម៉េចទេប៉ុន្តែក្រឡេកទៅឃើញដើមឈើមួយដ៏ធំនៅក្បែរហ្នឹងពួកគេក៏នាំគ្នារត់ស្ទុះវឹងដើម្បីតាឡើងលើដើមឈើហ្នឹងយករួយខ្លួនស្រាប់តែពេលទៅដល់ដើមឈើបរិទ្ធីមួយហ្នឹងក៏តោងឡើងទៅមុនតោងឡើងបានបន្តិចស្រាប់តែបរិទ្ធីពីរទៅពី
ទីពីរឡើងទៅដល់ហើយបរោះទីមួយក៏បានលោតក៏ត្រង់ដើម្បីឲ្យបរោះទីពីរហុចដៃមកចាប់តោងខ្លួនឡើងផងស្រាប់តែពេលនោះបរោះទីពីរអត់រវីរវល់អីទាំងអស់គិតតែពេលរឿងតោងឡើងទៅលើបន្តទៀតដើម្បីយករួយខ្លួនជួនជាសត្វខ្លាឃ្មុំមកដល់បរោះទីមួយឡើងអត់ទាន់បានក៏ដេកក្រាបធ្វើជាស្លាប់ហើយសត្វខ្លាឃ្មុំហ្នឹងក៏មហិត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 ជាក្បាលរបស់បរោះទីមួយវាហាត់ហើយវាក៏ដើរចេញពីបរោះទីមួយហ្នឹងដើរក្រវ៉ាលដើមឈ
tuy mùi thật ta khá khá mông nu, vì bạn phở vây chung phù mất xâm lạnh anh, bố khơn vì mà hát trả chịa mất xâm lạnh. Bố tuy mùi bạn đi dây tờ căn bố tuy bì thà. Khá khá mông nu, bạn mọc sập bạp khá nhóm thà. Công ơi khá nhóm, xếp cúp chung mùi nẹ tiết ấy. Nạc nông sát thà nập hiếp, chạy sát anh, nạc nông sân cung, dương khơn thà. Xâm bố ná, mà nu đài rộp an khá ni đòi bẩn lọc. Kì hiên bố bị thà rộp an khá ni, kì xâm khá ni ធ្វើជាបងប្អូនធွာអណ្ដាតរបស់គេអាចកលាស់ថាស្រឡាញ់គ្នាស្រឡាញ់ណាគេហ៊ានអះអាងបេះដូងរបស់គេថាជាបេះដូងបរិសុទ្ធប៉ុន្តែនៅពេលដែលស្ថានភាពពិតមកដល់នៅពេលដែលស្ថានភាពអាក្រក់មកដល់ថាតើពាក្យសម្ដីការអះអាងការរាប់អានការសេពគប់ទាំងអស់នោះវាបានស្ថិតនៅជាចំណងអមតៈដែលបញ្ជាក់ថាស្មោះស្ម័គ្រឬក៏ស្រឡាញ់គ្នាពិតប្រាកដដែរឬទេមេមនុស្សមួយចំនួនគឺល្អតែមាត់ទេប៉ុន្តែចិត្ត ផិតក្បត់នៅខាងក្នុងមេមនុស្សមួយចំនួនទៀតល្អតែនៅក្នុងស្ថានភាពល្អទេនៅពេលដែលស្ថានភាពអាក្រក់មកដល់រត់ចោលគ្នាມັນជួយសង្គ្រោះគ្នាມັນជួយគ្នាក្នុងគ្រាមានអាសន្នទេធ្វើជាមនុស្សគួរតែផិតប្រកាសច្បាស់លាស់បើថាស្រឡាញ់នរណាម្នាក់ហើយគួរតែស្រឡាញ់ដោយផិតប្រកាសកុំគិតតែពីរឿងរស់រករួយខ្លួនតែម្នាក់ឯងមិត្តល្អជួយគ្នាក្នុងគ្រាមានអាសន្នមិត្តអាក្រក់រត់ចោលគ្នាយករួយខ្លួនព្រះអាយុតែម្នាក់ឯងក្នុងគ្